ហ៊ូយ៉ាងមិនដែរបងប្អូនបាទនៅក្នុងថ្ងៃទី17របស់យើងបាទតើបងប្អូនបាទបានចូលដែរឬទេបាទហ្នឹងហើយអេមានអត់បានបង្ហាញទេបាទហ្នឹងហើយលេខបើបងប្អូនបានមើលសម័យបងប្អូនដឹងថាមានលេខអីខ្លះបាទដែលអេមានបាទប្រាប់បងប្អូនថាបាទថាវីយ៉ូបាទអេមានដាក់61វាត្រឡប់យកទៅដាក់16ពេលថ្ងៃបាទ2ប៉ុស្តិ៍បាទហើយដល់ពេលថ្ងៃទី17ហ្នឹងអេមានបង្ហាញ31ប៉ុស្តិ៍ B បាទវាយកទៅត្រឡប់ដាក់13ប៉ុស្តិ៍ B បាទបងប្អូនណាបានយកទៅត្រេងប៉ុស្តិ៍ហើយបាទដឹងថាឆ្ងាញ់តែម្ដងបាទ OK បាទហើយនេះបាទហ្នឹងហើយថ្ងៃទី18នេះ admin ដាក់ឲ្យបងប្អូនបាទប៉ុន្តែថ្ងៃនេះ18ទាំងពីរតែម្ដងបាទព្រោះអីពេលខ្លះក៏វាអាចយកពេលថ្ងៃយកទៅដាក់ដែរបងប្អូនបាទហ្នឹងហើយពេលថ្ងៃទៅដាក់ហើយអាពេលយប់ណាលេខពេលយប់បងប្អូនបាទអាលេខក្រោមបងប្អូនឃើញយប់ថ្ងៃទី17វាចេញ83ប៉ុស្តិ៍ A បាទពេលខ្លះវាអាចត្រឡប់មកវិញដែរបងប្អូនបាទវាអត់ទៀងទេបាទពេលខ្លះវាអាចមក88ឬក៏8កុដទៅវិញទៅបាទអឺពេលខ្លះក៏វាអាចយកលេខថ្ងៃដាក់ដែរបាទអឺលេខថ្ងៃអេមានស្រឡាញ់តា6 6886បងប្អូនបាទ6886ស្រឡាញ់មែនទេបាទអឺហ្នឹងហើយបាទបងប្អូនអាចធ្វើការលេងបានបាទហ្នឹងហើយហើយសម្រាប់76យើងវាអត់ងាយទេបាទ76អត់ងាយយកមកទេបាទហ្នឹងហើយវាបើយកទៅក៏យកទៅយប់ដែរបាទហើយអឺហ្នឹងហើយថ្ងៃនេះដែរមានក៏មានលេខបាទដើរបងប្អូនខ្លះខ្លះដែរបាទហ្នឹងហើយបាទនេះលេខរបស់យើងបងប្អូនអាចធ្វើការលេងបានអឺទាំងម៉ោង4:30និងម៉ោង6:30អេមានចាប់ដើម3លេខបាទវល់បាទក្បាលខ្លាំងពេកបាទស្អីតោះស្អី3លេខគេបាទអា158គុណបាទចេញសឹងរាល់ថ្ងៃតែម្ដងងាកចេញងាកចេញបាទហើយបាទហ្នឹងហើយសម្រាប់ថ្ងៃ18នេះមានតែប៉ុណ្្នឹងទេបាទសម្រាប់បងប្អូនបាទបងប្អូនយកទៅផ្សងសំណាងទៅបាទអរគុណច្រើន bye bye ជម្រាបលាបាទជួបគ្នានៅថ្ងៃស្អែកទៀតបាទ។